ជួយជន់ទីក្រុងប្រទេសទីមិត្រីពីកម្ពុជាមហារង្វាន់ពូស្រងនំសំណានក្នុងថ្ងៃនេះយើងធ្វើការបង្ហាញជូនអតិថិជនកំពូលសំណានរបស់ឆ្នេរវ៉មម៉ូតូលំដាប់លេខ1 PCX ពីផ្លេចាប់សម្រាប់ពូស្រងនៅទីរំខាត់ព្រៃវែងបាទខ្មែរឆ្នេរវ៉មរំពុះពុត្រូសុបាយរីករាយដែលបានត្រូវវ៉នម៉ូតូហើយការពីមុនមកអត់ទាន់ត្រូវខ្លួនឯងជឿជឿដែរជឿពេញវ៉នពុតពុតដែរដល់យើងពេញផឹកដែរត្រូវដែរជូនពរខ្លួននាំមកពរត្រូវមើលនៅឡា